ហារូបករណ៍ IT 100% រៀនហើយបានលុយប្រចាំខែទៀតគ្នាស្ដាប់ច្រឡំទេនេះគឺជាអាហារូបករណ៍មួយដែលផ្ដល់ឲ្យដោយសាលា HOD Center អាហារូបករណ៍នេះគឺមានចំនួន100កន្លែងដែលផ្ដល់ជូនសិស្សានុសិស្សដែលគាត់រៀនជំនាញ IT នៅសាកលវិទ្យាល័យហើយគាត់កំពុងទៅរៀនឆ្នាំទី2ឆមាសទី2ផងដែរហើយអត្ថប្រយោជន៍4ដែលសំខាន់ដែលគ្នាយើងនឹងទទួលបានអំពី scholarship នេះទី1គឺនឹងទទួលបានការបណ្ដុះបណ្ដាលទៅលើជំនាញច្បាស់លាស់ទៅលើជំនាញ IT របស់យើងត្រូវនឹងជំនាញរបស់យើងដែលយើងចង់ធ្វើនៅថ្ងៃអនាគតបន្ទាប់ពីយើងរៀនចប់ពី scholarship នេះគ្នាយើងនឹងទទួលបានឱកាសមួយទៀតគឺឱកាសទទួលបានការងារ 100% ពីខាងសាលាសាលានឹងជួយរកការងារឲ្យគ្នាយើងធ្វើគ្នាដឹងតារៀនចប់ដឹងតមានការងារធ្វើហ្មងក្រុមហ៊ុនមួយចំនួនដែលគាត់ជាដៃគូសហការរបស់ខាងសាលានឹងមករើសគ្នាយើងដល់សាលាតែម្ដងអត្ថប្រយោជន៍ទី3គ្នានឹងទទួលបានឱកាសទៅសិក្សានៅឯក្រៅប្រទេសថ្នាក់អនុបណ្ឌិតនិងបណ្ឌិតផងដែរហើយមិត្តភ័ក្ដិខ្ញុំច្រើនមែនទែនដែលគាត់បានទៅសិក្សានៅក្រៅប្រទេសបច្ចុប្បន្នអ្នកខ្លះក៏កំពុងតែរៀនថ្នាក់អនុបណ្ឌិតអ្នកខ្លះក៏កំពុងតែរៀនថ្នាក់បណ្ឌិតផងដែរហើយមិនតែធំមកភ័ក្ដិខ្ញុំទេបងប្អូនជំនាន់ក្រោយក៏គាត់កំពុងតែសិក្សានៅក្រៅប្រទេសច្រើនណាស់ដែរហើយអ្នកខ្លះទៀតក៏កំពុងតែសិក្សានៅសហរដ្ឋអាមេរិកផងដែរអត្ថប្រយោជន៍ទី4គឺគ្នានឹងទទួលបាននៅប្រាក់ឧបត្ថម្ភប្រចាំខែពី30ដុល្លាររហូតដល់120ដុល្លារសម្រាប់ថ្នាក់មូលដ្ឋានហើយរហូតដល់160ដុល្លារសម្រាប់ថ្នាក់កម្រិតខ្ពស់ផងដែរហើយគ្នាយើងឃើញទេរៀនហើយបានលុយប្រចាំខែទៀតវាអាស្រ័យទៅលើពិន្ទុប្រចាំខែរបស់គ្នាយើងគ្នាយើងណាដែលគាត់អាចទទួលបានពិន្ទុច្រើនប្រចាំខែនិងទទួលបានប្រាក់ឧបត្ថម្ភច្រើនផងដែរហើយ complete មានជំនាញ IT ហើយ complete ខាងភាសាកូរ៉េក៏ជាផ្នែកមួយនៅក្នុង scholarship នេះផងដែរខំរៀនកូរ៉េឲ្យហើយទៅបើសិនជាគ្នាយើងចង់ទទួលបាន scholarship នេះហើយការទទួលពាក្យចូលឈ្មោះគឺចាប់ពីថ្ងៃទី17ខែកញ្ញាឆ្នាំ2024នេះរហូតដល់ថ្ងៃទី5ខែធ្នូឆ្នាំ2024នេះផងដែររួចរាល់ឡើងកុំឲ្យឱកាសនេះកន្លងផុតឲ្យសោះគឺមួយឆ្នាំមានតែម្ដងទេហើយសម្រាប់ជាពិសេសសម្រាប់បងប្អូនដែលគាត់កំពុងតែរៀនឆ្នាំទី2ឆមាសទី2គួរតែត្រៀមខ្លួនសម្រាប់ scholarship នេះហើយគ្រប់សាលាទាំងអស់គឺមិនរើសសាលាណាទេគឺសកលវិទ្យាល័យណាក៏បានដែរឲ្យតែគ្នាយើងចង់ទទួលបានឱកាស scholarship នេះផងដែរហើយមុខវិជ្ជាសម្រាប់ប្រឡងនោះគឺអត់មានអីច្រើនទេគឺទី1តកវិជ្ជាដូចយើងហៅគណិតហ្នឹងហើយទី2គឺ Java programming ទី3 HTML JavaScript CS និង SQL ផងដែរហើយមុខវិជ្ជាទាំងអស់នេះខ្ញុំគិតថាបើសិនជាគ្នាយើងរៀនឆ្នាំទី2ប្រកបជាចេះសឹងទាំងអស់ហើយអញ្ចឹងកុំបារម្ភអីគ្នាយើងគ្រាន់តែរៀនបន្ថែមមុនពេលប្រឡងទៅហើយគ្នាយើងទៅធ្វើលំហាត់នៅលើអនឡាញមួយចំនួនទៅខ្ញុំគិតថាគ្នាយើងអាចត្រៀមខ្លួនប្រឡងនៅក្នុង scholarship នេះបានហើយហើយចំពោះម៉ោងសិក្សាគឺសិក្សាពេញម៉ោងពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចផងដែរហើយចំពោះការចូលឈ្មោះគ្នាយើងអាចចូលទៅកាន់គេហទំព័ររបស់ខាងសាលាដោយផ្ទាល់ register.kshod.com.kh ដើម្បីចូលឈ្មោះហើយសម្រាប់ព័ត៌មានបន្ថែមគ្នាយើងអាចចូលទៅក្នុង page សាលាផ្ទាល់គឺ kshod center ដើម្បី check មើលព័ត៌មានបន្ថែមទៀតទៅលើ scholarship នេះផងដែរដើម្បីកុំឲ្យឱកាសនេះកន្លងផុតទៅគ្នាយើងដែលគ្រប់លក្ខខណ្ឌគួរតែរស់រាន់ហើយព្យាយាមត្រៀមខ្លួនសម្រាប់ការប្រឡងហើយអរគុណច្រើនមែនទែនសម្រាប់ការទស្សនាហើយសង្ឃឹមថាគ្នាយើងនឹងជួយចែករំលែកនៅព័ត៌មាន scholarship នេះទៅកាន់មិត្តភ័ក្តិបងប្អូនដែលគាត់គ្រប់លក្ខខណ្ឌអាចចូលរួមកុំឲ្យគាត់បាត់បង់ឱកាសនេះព្រោះបើសិនជាបាត់បង់ឱកាសនេះគឺគាត់ត្រូវការ
ចាំរហូតដល់ឆ្នាំក្រោយទៀតនឹងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ